ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំខត្រីចាខត្រីមានអីខ្លះនេះត្រីនិងគ្រឿងផ្សំខវាមានដូចជាស្ករប៊ីចេងទឹកត្រីម្រេចខ្ទឹមសចាឥឡូវយើងយកត្រីនេះមកហាន់ទូចចាឥឡូវយើងដំមើមខ្ទឹមអូខ្ទិះទូចចាំឲ្យបាត់ឥឡូវយើងញ៉ាំគ្រឿងចូលជាមួយសាច់ត្រីទាំងអស់ខ្ទឹមសកាប៊ីចេងម្រេចស្ករយើងដាក់បន្តិចទឹកត្រីរួចហើយញ៉ាំចូលប្រឡាក់វាឲ្យដើម្បីឲ្យវារឹងសាច់យើងដាក់ខយើងដាក់ឆ្នាំងដាក់ឆ្នាំងក្តៅដាក់ស្ករក្រហមដាក់ទឹកបន្តិចទឹកបន្តិចកយឡើងជើងក្រកកំឡោយស្ករក្រហមមកបន្ទាប់មកមើលស្ករនិងក្រហមនៅដល់ក្រហមហើយត្រីដាក់ត្រីចូល
thấy dương một lạ môi cường mới nó bong ôn thì dương linh thì mùi có nó ngồi ăn hết em dương đã tật chàแล้วយើងលីងស្ងួតហើយក្រហមមើលទៅក្រហមល្មមវាចាក់ទឹកចូលcó phục độc 5 នាទី ខ្ញុំយើងលើកមកវាឆ្អិនហើយ ចាឥឡូវមកមើលខយើងវិញម្ដងឈ្ងុយតំណងណាឆ្អិនហើយឆ្អិនហើយបានឆ្អិនហើយរួចស្លឹកខ្ទឹមលើ Kinh Anh